រស់ម្នាក់ជិះម៉ូតូធ្លាក់ជង្ហុករងរបួសធ្ងន់បាក់កជើងបរមម្នាក់បានរងរបួសធ្ងន់បាក់កជើងខាងឆ្វេងក្រោយពីជិះម៉ូតូទាំងស្ថានភាពស្រវឹងធ្លាក់ជង្ហុកដួលសង្កត់ម៉ូតូពីលើហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង11យប់ថ្ងៃទី3ខែសីហាម្សិលមិញនៅតាមបណ្ដោយផ្លូវ271ទៅមុខនឹងមន្ទីរពេទ្យលុកសង់ភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះវង្សប៊ុនឡាអាយុ27ឆ្នាំមុខរបរជាងម៉ូតូស្នាក់នៅសង្កាត់ដេប៉ូខណ្ឌទូកកមុនពេលកើតហេតុជនរងគ្រោះជិះម៉ូតូម៉ាក XR ពណ៌ខ្មៅស្លាកលេខភ្នំពេញ 1CP1374 ចេញពីហាងផឹកស៊ីបំណងទៅផ្ទះគណៈដល់ចំណុចកើតហេតុស្រាប់តែមានម៉ូតូមួយគ្រឿងទៀតបានជិះមកគៀឲ្យម៉ូតូជនរងគ្រោះរេចង្កូតធ្លាក់ចង្ហុកដួលសង្កត់ម៉ូតូគៀបកជើងជាប់បាក់ក្រោយកាត់ហេតុគេពុំឃើញមានសមត្ថកិច្ចចុះអន្តរាគមន៍ឡើយលុះមួយម៉ោងក្រោយទើបឃើញបងប្អូនជនរងគ្រោះមកដឹកយកទៅព្យាបាល